ឯងមកជើងធាក់លើក្រែឯងនៅពួកឯងស្ទើស្ទើហ្នឹង ខ្ញុំ10ឆ្នាំជាងហើយគ្រាន់ដើរទិញគោ អញដឹងហើយកាយ៉ៅពួកឯងមករកស៊ីប្រអាប់តែរបស់ទ្រព្យគេអញដឹងតើដើម្បីឲ្យគេលក់ឲ្យថោកអញដឹងតើទៅទៅ អេអ៊ំឥឡូវអ៊ំឯង 5លានអាចាំយកបើថាមិនបាន5លានអញអត់លក់ ចារណាអ៊ំខ្ញុំឲ្យអ៊ំឯងគិត ចាណាអញមានរបស់ឯងមកទិញ គិតឲ្យចាំ អញមានតន់ចោអត់អីស៊ីលក់គោតន់ហន់ណាអញមានគោអញមានរបស់លក់បន្ទាន់ទេអញប្រាប់ឯង តម្លៃប៉ុណ្ណឹងហ្នឹងខ្ញុំឲ្យលើសគេហើយតម្លៃ4លានកន្លះអូ លើសគេឪឯងគេនៅជប៉ុនអញ10លានអញតាំងលក់ផង អូអ៊ំឯងទៅលក់នៅជប៉ុនទៅអើអ៊ំ ទម្លាប់ពួកឯងរកស៊ីមកប្រអាប់តែទ្រព្យរបស់គេហ្នឹងឯងឯងប៉ះចំអញណា បងតាស៊ីអើយនៅណាណៃ មកលេងហ្នឹងលេងត្រឹមហ្នឹង ឯមុខមកក៏ធុងចងចានសម្បាមហ៎បង អើយវាសូវសប្បាយចិត្តថឹកដល់គឺ បងទៅដឹងប្រពន្ធថ្មីអត់បានមែន អើយមែនទេវាវាវាអត់ដូចបំណងចិត្តណា អារឿងអីគេហើយបងឯងចង់ធ្វើវីឡាផ្ទះថ្មីហ្មង មែនទេបងមកហ្នឹងមកទិញចង់ទិញគោតគ្រឿន ទិញគោតែគ្រឿន ហ្នឹងហើយ ហើយទិញបានទេបង យាយមនុស្សតគ្រឿនពិបាកនិយាយគ្នាហ្មងដាច់ម៉ាត់ណាគឺម៉ាត់ហ្នឹងគោហ្នឹងខ្ញុំស្រឡាញ់ក៏ប៉ុន្តែតថ្លៃអត់ចុះឬអាចក្តាប់ សម្រាប់សម្រួលទៅគឺទិញអត់បាន ទិញអត់បាន វាមិនមែនជារឿងចម្លែកទេ ហឹម បងឯងមានលុយកាន់តែទិញគេផ្សេងបានប៉ុន្តែមនុស្សតែគ្រឿននេះគឺមនុស្សពិបាកនិយាយគ្នាណាស់ ហ្នឹងហើយពិបាកណាស់បានអត់ទិញបាន តើតាមានវិធីសាស្ត្រ ស៊ីសះមិន ប៉ុន្តែអាហ្នឹងតមានទឹកតាយខ្លះណា អឺតកែ បាទ អូកុំថាឡើយមកកៅឲ្យមកប៉ាន់ឲ្យមកកាសៀវ ខ្ញុំមិនមែននិយាយរឿងទឹកតែហូបហ្នឹងទេ ហើយអូมันភ័ក្រនិយាយរឿងលុយឥឡូវឲ្យតែបានសម្រេចបងឲ្យ បាទវិធីសាស្ត្រហ្នឹងគឺអញ្ចឹង